ហ្នឹងហើយបងប្អូនយើងបើបើបញ្ចេញតាំងពីអាដេញខែ12មករើសគេឯងបាត់ហើយហ្នឹងហើយនៅលិលាក់លិលាក់ហ្នឹងហើយលិលាក់យឺតមួយខែដល់ឲ្យចូលខែ2ខែចុងខែ1ដើមខែ2ឯងបានចាប់ផ្ដើមបញ្ចេញហ្នឹងហើយចាប់ផ្ដើមបាញ់ organic ដល់ចឹងទៅវារៀងយឺតបន្តិចណាបាទវាគ្រាន់តែយឺតបន្តិចដូចឆ្នាំទៅអញ្ចឹងណាណាបើសេរីតាំងពីខែ12មករហូតមករើសរហូតមកដល់ហ្នឹងរើសនៅតែរើសរហូតអញ្ចឹងស្វាយបាទចេញបាត់ហើយបាទហ្នឹងហើយហើយបងប្អូនលេងគីមីពីដើមដៃផងផងវាកាំងណាបាទខ្ញុំមើលចកាលើក៏ក៏អន់ដែរស្វាយអន់ណាចកាលើស្ទឹងត្រង់ឯងសអន់ទាំងអស់កំពង់ធំបាទមកខាងកំពង់ចាមក៏អន់ដែរបងប្អូនណាហ្នឹងហើយខាងស្គុនខាងអីសអន់អត់អត់ល្អគីមីអញ្ចឹងបងប្អូនណាហ្នឹងហើយបានចិត្តតែចង់ឲ្យបងប្អូនប្រើ organic ទៅបាទបាញ់ដល់តែចេញហ្មងបាទបាញ់ទៅចាប់ពីខែ12មកដើមខែហ្នឹងកំណត់នឹងថ្ងៃទី20 25ហ្នឹងឲ្យបានរើសឲ្យបងប្អូនណាមករូអញ្ចឹងមកហ្មងអត់ញ៉ៃញ៉ៃច្រើនអត់កាំងអត់អីទេដល់ពេលបងប្អូនបាញ់គីមីអញ្ចឹងកាំងឃើញល្បិលបាក់ល្បិលបាក់អញ្ចឹងហើយកែមិនស្រួលណាបាញ់ឥឡូវហ្នឹងដូសគីមីបងប្អូនបាញ់សើខ្លាំងបាញ់ច្បោកច្បល់គ្នាជួនកាលទៅបាញ់ថ្នាំខ្ញុំ2ដង3ដងហ្នឹងជួនកាលបានប្រែខ្លួនណា3ដងកាលមុនតែម្ដងប្រែឥឡូវដល់លើកទី2ទី3បានប្រែហ្នឹងហើយហើយឥឡូវហ្នឹងមិនហ៊ានដាក់ខ្លាំងព្រោះក្តៅត្រជាក់ក្តៅត្រជាក់អញ្ចឹងបាទបើមេឃចុះត្រជាក់អត់អីទេដាក់ខ្លាំងបានតែបើមេឃប្រែមកក្តៅធ្វើមិនបាទវាពិបាកដាក់ខ្លាំងអត់កើតចឹងវាមានកម្រិតរបស់វាទៀតណាបើខែត្រជាក់ហ្មងខ្ញុំដឹងបញ្ចេញឲ្យលឿនហ្មងបងប្អូនណាបាទខែត្រជាក់បាទដល់ពេលមកខែក្តៅពិបាកតិចហើយបងប្អូនណាបាទអន្សឹមអន្សឹមអាហ្នឹងគេហៅថាដូចឆ្នាំទៅហ្នឹងអន្សឹមអន្សឹមណាបាទឥឡូវនេះមេឃវាទៅជាចាប់ដើមត្រជាក់ក្តៅត្រជាក់ក្តៅត្រជាក់ក៏ត្រជាក់ប៉ុន្តែក្តៅខ្លាំងក៏ក្តៅខ្លាំងសឹមមិញក្តៅខ្លាំងហ่ะបាទក្តៅដល់ហ่ะក្តៅចូលប្រហែលជា37 38អីហើយបាទ37 38ប៉ុន្តែថ្ងៃនេះថ្ងៃនេះមិនដឹងមិនទេចាំមើលឥឡូវម៉ោងតែ9ណាចាំមើលថ្ងៃត្រង់ម៉ោង12ឯមើលបងប្អូនណាបាទហ្នឹងហើយខ្ញុំអឺចង់ឲ្យបងប្អូនបាញ់ជំនួយរឹសដែលទៅណាបាទខ្ញុំមានជំនួយរឹសបាទជំនួយរឹសហ្នឹងសម្រាប់ V4 បាទចំនួនទី4របស់ខ្ញុំហ្នឹងហើយនឹងបាញ់លើស្លឹកនៅចំនួនទី4ចំនួនទី5ដល់2សប្តាហ៍ទៀតបងប្អូនណាបាទបានឲ្យចេញបាទអញ្ចឹងអាចបញ្ចេញក្តាប់បានបងប្អូនណាក្នុងរយៈពេលហ្នឹងមកឥឡូវហ្នឹងគឺបាញ់ដល់2ដងបងប្អូនណា2ដង3ដងបងប្អូនបាញ់គីមីច្រើនកន្លែងខ្លះគីមីច្រើនណាបាទដល់អញ្ចឹងទៅវាច្បុកច្បល់គ្នាណាចាប់ឆាយបាទអញ្ចឹងលើកទី1យើងប្រសាទទៅលើកទី2ចាប់ផ្ដើមចេញក្តាប់លើកទី3វាគ្រាន់បើជាងនឹងតិចបាទប៉ិនមិនហ៊ានឲ្យខ្លាំងទៀតបាទពីឆ្នាំទៅឆ្នាំទៅដោយសារមេឃយើងត្រជាក់ចេះដាក់ឲ្យខ្លាំងបានណាដល់ឥឡូវមេឃវាប្រែមកក្តៅលឿនណាបាទ37 38 39ចុងកាលទៅកន្លែងខ្លះថា40ក៏មានដែរបាទប៉ុន្តែស្រួលដែរបងប្អូនយើងនៅស្ទឹងត្រែងបាញ់បញ្ចេញអត់មានឲ្យពិបាកអីទេបាទអត់មានឡើងអត់មានឡើងដុសឡើងអីទេបាញ់តាមដំណើរបាទការហ្នឹងគឺតាមស្រួលតែម្ដងអត់មានចាំបាច់ទេប៉ុន្តែគាត់ចេញមកបាទចេញដូចម្រាមដៃចឹងបាទចេញមកដូចម្រាមដៃចឹងនៅស្ទឹងត្រែងណាបាទយ៉ាប់ទៅខាងយើងនេះប្រើគីមីខ្លាំងខាងនេះបាទគីមីខ្លាំងពេកទៅវាធម្មតាវាកាំងយូរតម្រាំអស់អាសារជាតិគីមីហ្នឹងព្រោះ organic ទៅស៊ីអាគីមីហ្នឹងអញ្ចឹងវាត្រូវការពេលវេលាដូចឆ្នាំទៅអញ្ចឹងត្រូវស៊ីពេលវេលាបាទបងប្អូនកាំង2 3ខែហ្នឹងអញ្ចឹងជួយខាងក្រោមផងបាញ់ខាងលើម្ដងពីរដង3ដងមិនទៅមុខអញ្ចឹងណាបាទនឹងមានប៉ុណ្ណឹងបងប្អូនណាបាទហើយយើងនៅតែមានដដែលបងប្អូនណាយើងមានថ្នាំយើងបាញ់ខាងលើហើយជំនួយឬដដែលបាទអរគុណច្រើនបងប្អូនជម្រាបលាបាទ។